ំទឹមទៀតមិនតិចខ្ញុំអស់5មីហើយតាពងពូតទឹកឲ្យគេដាក់ពីដើមមិនមាញ់ឯងឲ្យគេជួយហើយតែគេមិនជួយឈ្នះទេបានរត់តាណាស់ជួយយើងឈ្នះបើគេនេះលឺចុងគេមិនថាអីផងគេមិនប៉ះផងឯងហើយចិត្តទេជាឯងមកយប់ស្មាតពើពើមកហើយមកយប់ដូចតែគ្នាដល់ធ្វើដូចគ្នាមិនទុកចិត្តទេមកយប់ជាឯងមកយប់ដល់ពីប៉ះយប់ថ្ងៃរត់លឹងប៉ះជើងបើមកគេយប់មកឲ្យប្រែជិះមួយមួយហុកឯងយមោទៅចេះមែនតែមួយមែនតែប៉ុន្តែទៅពួកអាទឹកកាណា